ទស្សនិកជនជាទីគោរពជាបន្តទៅទីនេះសូមអញ្ជើញនាងបងវ៉ារំមើលទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតរថយន្តមាសដេសបែនរបស់ប្រទេសអាល្លឺម៉ង់នៅថ្ងៃព្រហស្បតិ៍នេះបានប្រកាសដឹងថាខ្លួននឹងបញ្ចប់ការផលិតរថយន្តស៊េរីទំនើបនៅក្នុងប្រទេសប្រេស៊ីលដោយសារតែវិបត្តិ ក្រុមហ៊ុនផលិតរថយន្តមាសដេសបែនរបស់អាល្លឺម៉ង់នៅថ្ងៃព្រហស្បតិ៍នេះបានដឹងថាខ្លួននឹងបញ្ចប់ការផលិតរថយន្តស៊េរីទំនើបរបស់ខ្លួននៅក្នុងប្រទេសប្រេស៊ីលដោយបិទរោងចក្រតូចមួយដែលរោងចក្រនេះសាងសង់ឡើងដើម្បីផលិតរថយន្តទំនើបមានទីតាំងស្ថិតនៅក្នុងទីក្រុងអារ៉េស៊ីម៉ាប៉ូលីសដែលកំពុងចំណាយលើបុគ្គលិកប្រមាណ300ចិត្តសក្កន្លែងនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅយប់ថ្ងៃទី17ខែធ្នូឆ
បានបណ្ដាលឲ្យតម្រូវការរថយន្តទំនើបមានការធ្លាក់ចុះដែលវាបានធ្វើឲ្យមិនមាននិរន្តរភាពសម្រាប់បន្តបើករោងចក្រនេះ